គេស្រលក្នុងការរកនៅព័ត៌មានថ្មីថ្មីប្លែកប្លែកបានជូនដល់បងប្អូនទស្សនិកជនដែលកំពុងតាមដានទស្សនៈក្នុងកម្មវិធីគំនិតស្ត្រីចា៎ចា៎កម្មវិធីគំនិតស្ត្រីនៅក្នុងថ្ងៃនេះស្វាគមន៍វត្តមានពិធីការនីថ្មីចា៎ស្វាគមន៍កញ្ញាហានសួរបងចា៎ឡានលីសូនចា៎គឺជាពិធីកតថ្មីនៅក្នុងកម្មវិធីគំនិតស្ត្រីចា៎ជំនួសកញ្ញាមួយមួយចា៎ចា៎យ៉ាងម៉េចដែរតើនែនបានចូលធ្វើការនៅក្នុងកម្មវិធីគំនិតស្ត្រីជាមួយពួកបងប្អូនគ្នាចា៎ជារំងនេះនាងខ្ញុំសូមជម្រាបសួរដល់ទស្សនិកជនហើយយើងខ្ញុំក៏មានអារម្មណ៍ថាសប្បាយរីករាយហើយក៏ភ័យដែរព្រោះថាជាអាជីពដែលថ្មីទុកតែចាប់ផ្ដើមនៅក្នុងកម្មវិធីរបស់បងចា៎ក៏ប៉ុន្តែអ្វីដែលនាងខ្ញុំយល់ឃើញនាងខ្ញុំយល់ឃើញថាជាកម្មវិធីមួយដែលយើងជួយឲ្យស្ត្រីនឹងថាយើងមានគំនិតប្លែកប្លែកហើយនិយាយទៅយើងរៀនសូត្របានពីកម្មវិធីនឹងច្រើនមែនតើព្រោះថាជាទូទៅនាងខ្ញុំធ្លាប់មើលកម្មវិធីនឹងកន្លងមកច្រើនដែរហើយនឹងក៏ទទួលបានចំណេះដឹងច្រើនពីកម្មវិធីនឹងចា៎ចា៎នៅក្នុងព្រឹកនេះផ្ដល់ជូននៅព័ត៌មានបីដែរលីណាចា៎ផ្ដល់ជូននៅព័ត៌មានទី1ដែលនាងខ្ញុំជាអ្នកជំរាបជូនចា៎និយាយពីសម្រាប់ចាននៅលើថ្មិញដែលសុភមន្ត្រីក៏ដូចជាលោកលោកស្រីអ្នកនាងកញ្ញាមួយចំនួនភាគច្រើនគាត់យល់ដឹងប៉ុន្តែសម្រាប់អ្នកខ្លះគាត់ចង់ដឹងតាមបែបធម្មជាតិដែលស្ដីអំពីការទទួលទាននៅមុខបន្លែផ្លែឈើមួយចំនួនដែលផ្ដល់នៅធម្មពលដល់រូបរាងកាយហើយផ្ដល់នៅអត្ថប្រយោជន៍ដល់ថ្មិញគាត់ទៀតចានៅក្នុងនោះគឺជាប្រភេទផ្លែឈើដែលជួយឲ្យថ្មិញរបស់យើងចាមានភាពសស្អាតចាជាប្រភេទផ្លែប៉ោមនិងផ្លែការ៉ុតចា៎ផ្លែប៉ោមនិងផ្លែការ៉ុតគឺជាប្រភេទផ្លែឈើដែលមានលក្ខណៈស្រួយដែលយើងអាចងាយនឹងទំពាលេងចា៎បានជារៀងរាល់ថ្ងៃប៉ុន្តែត្រង់ថាពេលខ្លះបើសិនជាគាត់អត់អាចញ៉ាំប្រភេទផ្លែប៉ោមគាត់អាចជ្រើសនៅការ៉ុតការ៉ុតចា៎បើគាត់អត់ចូលចិត្តការ៉ុតទេគាត់ញ៉ាំផ្លែប៉ោមចា៎ចា៎ការ៉ុតនេះជួយឲ្យកោមាត់ចា៎អូផងចា៎ប៉ោមក៏ដូចគ្នាដែរចា៎ចាម្យ៉ាងវិញទៀតសម្រាប់ប្រភេទផ្លែឈើចាការ៉ុតនិងផ្លែប៉ោមចាជាប្រភេទផ្លែឈើដែលជួយសម្អាតធ្មេញតាមបែបធម្មជាតិហើយដោយសារតែមានភាពងាយស្រួលនេះហើយទើបធ្វើឲ្យកម្ចាត់នៅជាតិកំណកដែលតោងជាប់នឹងធ្មេញរបស់យើងបានយ៉ាងងាយស្រួលចាផ្លែស្ទ្រូប៊េរីខុសពីពពុះប៊េរីដិតពណ៌ដិតមួយចំនួនចាដូចជាប៊េរីចានៅស្ទ្រូប៊េរីมันធ្វើឲ្យធ្មេញកើតនៅកំណកឬក៏ជួយខាត់ធ្មេញរបស់យើងព្រោះថាវាមានរសជាតិជូរតិចតិចចាព្រោះថាសម្រាប់សត្រៃមួយចំនួនក៏ចិត្តញ៉ាំមួយអំបិលឬក៏អំបិលទេចឹងចាស្វាយក៏ជូរដែរអូនហេងផងដែរចានឹងញ៉ាំបានដូចគ្នាបើសិនជាគាត់ថាស្ទ្រូប៊េរីគាត់មានតម្លៃថ្លៃគាត់អាចជ្រើសបានស្វាយព្រោះថាទៅជាប្រភេទផ្លែឈើក្នុងស្រុកចាចាប្រូកូលីចាមិនត្រឹមតែមានសារធាតុប្រឆាំងនឹងរ៉ាឌីកាល់សេរីដែលជួយការពារជំងឺមហារីកនិងជំងឺបេះដូងប៉ុន្តែទៅជួយការពារធ្មេញនៃការបង្កើតនៅភ្នោះស្នើស្ដាងស្ដាងដែលមានអតិពលប្រឆាំងនឹងអាស៊ីតទៅជួយស្រោបធ្មេញរបស់យើងបានមួយជាន់ថែមទៀតចាអ្នកខ្លះក៏អត់ស្គាល់ប្រូកូលីនឹងស្អីគេចាត្រូវហើយចាប្រូកូលីនឹងដូចជាផ្កាខាត់ណាចាពណ៌បៃតងចាផ្កាខាត់ណាពណ៌បៃតងបើនៅតាមទីផ្សារដូចជាមិនសូវមានលក់ទេនៅតាមបណ្ដា supermarket ចាមិនមានលក់ព្រោះវាមានអត្ថប្រយោជន៍ច្រើនចាក៏ដឹងព្រោះថាជាឈ្មោះបរទេសចាប្រូកូលីចាក្រូចនឹងម្នាស់ចាសុំសាឡបនៅក្នុងការយកសម្បកមកត្រដុសធ្មេញនឹងជួយកាត់នឹងការប្រមូលផ្ដុំនៃជាតិកខ្វក់ទាំងឡាយតោងដែលតោងជាប់នឹងថ្មិញធ្វើឲ្យស្នាមញញឹមរបស់លោកអ្នកកាន់តែស្រស់ស្រាយបានមួយកម្រិតទៀតចាព្រោះថាពេលដែលយើងយកមកត្រដុសពេលខ្លះបងប្អូនមួយចំនួនគាត់ចាញ់នឹងជាតិជូរគាត់អត់អាចយកមកដុសអីយកសម្បកអីមកដុសអីអញ្ចឹងបានទេគាត់អាចទទួលទានបានគឺទទួលទានហើយតាពីហើយលេបតែម្ដងចាចំពោះទឹកក្រូចឆ្មាអត្ថប្រយោជន៍នៃក្រូចឆ្មាចាកម្មវិធីកំណត់ស្ត្រីតែបង្ហាញជូនជារឿយៗព្រោះថាមានអត្ថប្រយោជន៍នៅក្នុងការដែលកម្ចាត់នៅស្រាមកខ្វក់ទាំងឡាយដែលកើតចេញពីជាតិកខ្វក់ដែលតាំងជាប់នៅប្រភេទសម្ភារបំពែកឬក៏ប្រភេទចានឆ្នាំងចាឲ្យមកជួយខាងផ្នែកសម្រស់ទៀតក្រូចឆ្មាចាទឹកក្រូចឆ្មាជួយសូមសាឡបងទឹកក្រូចឆ្មាលាយជាមួយអំបិលដើម្បីយកមកដុសធ្មេញឲ្យសស្អាតប៉ុន្តែត្រូវខ្ពល់មកឲ្យជ្រះផងព្រោះថាអាស៊ីតពីក្រូចឆ្មាធ្វើឲ្យសារធាតុស្រាប់ធ្មេញរបស់យើងសឹកសឹករិចរិលបានចាវាជួពេកជួលក្ខណៈល្វីងបងជួមិនអាចទ្រាំទ្របានយើងអាចដុសខាត់ធ្មេញជាមួយនឹងអំបិលទៅក្រូចឆ្មាជាមួយនឹងអំបិលចាយើងញីអីឬក៏ពុលក៏បានដែរជួពេកចាអរភិកចាសម្រាប់ស្ត្រីខ្លះលំឡើងគាត់ចូលចិត្តខ្ពុលអំបិលចាគាត់ខ្ពុលអំបិលហើយមកគាត់ដុសធ្មេញតាមក្រៅចាចាចំពោះល្ងល្ងក៏មានអត្ថប្រយោជន៍ចាសម្រាប់ធ្មេញដែរចាព្រោះថាល្ងមានតួនាទីកាត់បន្ថយកំណកធ្មេញបើនិយាយខាងផ្នែកល្ងបងជាតិប្រេងរបស់ល្ងជួយឲ្យសក់ជួយឲ្យផ្ទៃមុខជួយឲ្យស្បែករបស់យើងចាអ្នកដែលមានបញ្ហាស្បែកស្ងួតសក់ស្ងួតអីគឺយើងទទួលទាននឹងល្ងចាត្រូវហើយការទទួលទានល្ងនោះក៏អាសាទៅសម្អាតញ៉ាំទៅសម្អាតធ្មេញភ្លាមចាត្រូវចាអ្នកដែលចូលចិត្តទទួលទាននឹងល្ងចាព្រោះល្ងផ្ដល់ជាតិកាល់ស្យូមដល់ឆ្អឹងរបស់យើងចាហើយនៅក្នុងនោះចា
ជួយការពារធ្មេញរបស់យើងថែមទៀតផងចាក្រៅពីល្ងក៏ដូចជាសណ្ដែកជ្រប់សណ្ដែកផ្សេងៗអាលម៉ង់ចាផ្ដល់ផលដូចគ្នានឹងពពុះល្ងដែរចាចានេះគឺជាប្រភេទចាផ្លែឈើមួយចំនួននេះខ្ញុំបានជម្រាបជូនដែលមានអត្ថប្រយោជន៍ក្នុងការសម្អាតលើធ្មេញរបស់យើងឲ្យមានសភាពស្អាតតាមបែបធម្មជាតិចាចាចំណែកនេះខ្ញុំដោយលីណាបានជម្រាបជូនអញ្ចឹងថាមានផ្លែឈើមួយចំនួនជួយសម្អាតនៅធ្មេញហើយថ្ងៃនេះផងដែរនាងខ្ញុំលើកយកនៅផ្លែម្នាស់ចាព្រោះថាផ្លែម្នាស់ជាទូទៅយើងយល់ឃើញថាផ្លែម្នាស់ជាបន្លែប្រភេទបន្លែផ្លែឈើដែលអាចជួយដូចថាយើងធ្វើម្ហូបក៏បានយើងយកមកញ៉ាំលេងក៏បានជួយសម្អាតធ្មេញក៏បានធ្វើជាផ្លែម្នាស់យើងអាចយកមកកិនសម្រាប់ធ្វើជាទឹកផ្លែឈើញ៉ាំសម្រាប់សម្ផស្សនិងស្បែកផងយើងក៏បានហើយថ្ងៃនេះនាងខ្ញុំសូមជម្រាបជូននៅផ្លែម្នាស់យើងអាចយកមកធ្វើយើងអាចយកមកកាត់ជាដុំដុំហើយយើងអាចព្យាបាលនៅលើស្បែកមុខដែលស្បែកមុខរបស់យើងនឹងមានអាចរុយណាបងចាវិធីងាយបំផុតគឺបងបងគ្រាន់តែយកផ្លែម្នាស់មួយភាគ4ចិតសំបកចេញឲ្យស្អាតលាងទឹកឲ្យស្អាតទៅយកវាមកចិញ្ច្រាំឬក៏កិនវាឲ្យម៉ត់បន្ទាប់មកយកវាមកដាក់នៅលើផ្ទៃមុខយើងកន្លែងដែលមានចាកន្លែងដែលយើងមានស្នាមខ្មៅខ្មៅអាចរុយហ្នឹងចាយើងទុកវារយៈពេលប្រហែលជា10ទៅ15នាទីបន្ទាប់មកយើងលាងសម្អាតជាមួយនឹងទឹកស្អាតជាការស្រាច់ព្រោះថាផ្លែម្នាស់ហ្នឹងវាអាចកាត់ស្បែកដែលយើងស្បែកនៅលើស្បែកមុខយើងមានជាតិកខ្វក់ហ៎បងចាវាអាចជួយកាត់ច្រើនចាចាលោកអ្នកបានទទួលជ្រាបនៅអត្ថប្រយោជន៍2យ៉ាងដែលលីណាប្រទាំងឡានីនចាគាត់បានជម្រាបជូនចានៅវគ្គក្រោយចាឡានីនតកតងទៅនឹងអ្វីដែរចាចានៅក្នុងវគ្គក្រោយនឹងខ្ញុំនឹងបង្ហាញជូននៅគួរបងបងស្ត្រីគួរជ្រើសរើសស្បែកជើងបែបណាសម្រាប់ទៅធ្វើការណាបងចាចាចាបានអញ្ចឹងនៅក្នុងពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់មួយផ្លែតសិនចា